ថ្ងៃនេះម៉ៃខិតឆាន់មកតាមសន្យាដែលពុកម៉ែបងប្អូនឲ្យខ្ញុំធ្វើកាពិឆាចង់ដឹងថាធ្វើម៉េចឲ្យមានរសជាតិឆ្ងាញ់ហើយទុកបានយូរបងប្អូនអាចមើលនៅក្នុងវីដេអូនេះបានរបៀបឆាដែលខ្ញុំបង្ហាញបងប្អូននេះងាយណាស់ក្លិនក៏ឈ្ងុយរសជាតិក៏ឆ្ងាញ់បងប្អូនដែលអត់ចេះញ៉ាំហឹរក៏ញ៉ាំបានដែរហើយអ្វីដែលសំខាន់គឺធ្វើតែមួយកែវអាចញ៉ាំជាមួយនឹងនំបញ្ចុកស្រស់ក៏បានញ៉ាំជាមួយម្ជូរក៏បានពិសេសខែនេះសម្បូរផ្លែស្វាយផងជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំអត់បានទៅផ្សារទេដោយសារតែគ្រឿងក្រៅឆាកាពិមានស្រាប់អស់ហើយគ្រឿងផ្សំនឹងខ្ញុំប្រើច្រើនដែរខ្ទឹមសខ្ទឹមក្រហមទាំងពីរមុខប្រហែល3ខាំម្ទេសនាងដៃឃើញច្រើនអញ្ចឹងបងប្អូនខ្ញុំអត់ដាក់ទាំងអស់ទេខ្លាចហឹរនិយាយទៅបងប្អូនកាពិដែលខ្ញុំឆាហើយគឺប្រើបានគ្រប់តម្រូវការទាំងអ្នកអត់ចេះហឹរនិងអ្នកពូកែហឹរអញ្ចឹងហើយបានជាខ្ញុំប្រើម្ទេសក្រៀមជំនួសវិញកាពិខ្ញុំមានមួយកែវប្រើទាំងអស់ត្មងទោះឆាហើយច្រើនបន្តិចក៏មិនអីដែរធ្វើហើយគឺយើងអាចប្រើបានយូរស្ករខ្ញុំប្រើស្ករត្នោតបងប្អូនដោយសារតែប្រើស្ករសវាអត់សូវឆ្ងាញ់ទេសម្រាប់កាពិមួយកែវហ្នឹងខ្ញុំប្រើស្ករត្នោត4ខាំចំពោះម្ទេសក្រៀមកាត់តែតងចេញបានហើយកុំបេះបើសិនជាយើងបេះពេលដែលយើងឆាដាក់ចូលទៅអាចបែកបន្ទាប់ពីលាងទឹករៀបចំហើយយកកាពិមកលាយទឹកមុនគេបងប្អូនដើម្បីឲ្យវារីកកាពិមួយកែវហ្នឹងខ្ញុំប្រើទឹក300មីលីលីត្រកូរចុះកូរឡើងឲ្យរលាយអស់ទុកសិនរួចហើយខ្ញុំរើសម្ទេសក្រៀមទុកមួយឡែកព្រោះអីយើងត្រូវប្រើក្រោយគេម្ទេសនាងដៃកាត់កង់ដាក់ចានមួយដោយឡែកដែរបងប្អូនព្រោះវាហឹរជាងគេចំណែកឯខ្ទឹមក្រហមខ្ញុំយកមកហាន់កាត់ទទឹងស្ដើងដើម្បីពេលដែលយើងយកទៅបំពងជាមួយនឹងស្ករឆាប់ក្រៀមខ្ទឹមសក៏អញ្ចឹងដែរដំហើយចិញ្ច្រាំឲ្យម៉ត់តូចល្អិតរៀបចំរួចរាល់ហើយដាក់ឆ្នាំងលើភ្លើងឲ្យក្តៅចាក់ប្រេងឆាចូលបន្តិចបន្ថែមស្ករខ្ទឹមសខ្ទឹមក្រហមរួចហើយកូរចុះឡើងការកូរវារៀងយូរដែរបងប្អូនដោយសារតែយើងប្រើភ្លើងតិចកុំឲ្យវាខ្លោចហើយនៅពេលហ្នឹងយើងមិនអាចទៅណាចោលវាបានទេហ៊ានតែប្រឡែងដៃនឹងខ្លោចហើយពេលដែលយើងកូរឲ្យឈ្ងុយខ្ទឹមហើយស្ករក៏ឡើងជើងអង្ក្រងដែរបងប្អូនបន្ទាប់មកថែមម្ទេសនាងដៃដាក់តែបន្តិចបានហើយឲ្យវាហឹរតិចបើអត់ហឹរសោះក៏អត់ឆ្ងាញ់ដែរកូរចុះឡើងទៀតរហូតដល់ស្ករឡើងពណ៌ក្រហមដោយដែលបងប្អូនបានឃើញហើយរួចហើយចាក់ទឹកកាពិចូលកូរចុះឡើងទៀតរងាស់បន្តិចថែមប៊ីចេងបងប្អូនចំពោះខ្ញុំសម្លប្រចាំថ្ងៃធម្មតាខ្ញុំអត់ប្រើប៊ីចេងទេតែចំពោះឆាកាពិនេះបើអត់ប្រើប៊ីចេងសោះក៏អត់ឆ្ងាញ់ដែរតែចំពោះខ្ញុំប្រើតិចតួចតែប៉ុណ្ណោះរួចហើយបង់ម្ទេសក្រៀមចូលកូរចុះឡើងរងាស់ឲ្យរីកបន្តិចទៅភ្លក់មើលឆាកាពិដែលខ្ញុំធ្វើគ្រឿងប៉ុណ្ណឹងស្ករប៉ុណ្ណឹងខ្ញុំអត់ថែមអីទេបងប្អូនរៀងសាបល្មមសម្រាប់ខ្ញុំប៉ុន្តែចំពោះបងប្អូនបើសិនជាចង់បានរសជាតិដិតជាងហ្នឹងខ្ញុំសូមណែនាំឲ្យបងប្អូនថែមទឹកត្រីឬក៏ម្សៅស៊ុបបានឆ្ងាញ់ហាមប្រើអំបិលឥឡូវឆាកាពិរបស់យើងឆ្អិនរួចរាល់ហើយបងប្អូននៅពេលក្តៅមើលទៅរៀងរាវតែពេលដែលត្រជាក់គឺវាខាប់ល្មមឃើញអត់បងប្អូនទំនងទេច្រកកែវទុករសជាតិដែលខ្ញុំធ្វើនេះអត់ហឹរទេបើបងប្អូនចូលចិត្តហឹរពេលញ៉ាំថែមម្ទេសនាងដៃស្រស់ក៏បានញិចម្ទេសក្រៀមក៏បានញ៉ាំជាមួយនឹងស្វាយខ្ចីរសជាតិអែមហ្មងឆ្ងាញ់ណាស់ចុះបងប្អូនសាកធ្វើមើលបើសិនជាឆ្ងាញ់ពេញចិត្តមែនកុំភ្លេចណា comment ប្រាប់ខ្ញុំវិញផងកុំភ្លេចជួយ like ជួយ share ចំពោះអ្នកថ្មីជួយចុច follow page My Kitchen ម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីបន្តទៀតដែលរៀបរាប់ពីការធ្វើម្ហូបថ្មីនិងការដើរលេងកម្សាន្តតាមរមណីយដ្ឋាននានាអរគុណជម្រាបលា